អង្គការសហប្រជាជាតិបានប្រារព្ធខួប23ឆ្នាំនៃទិវាជនជាតិដើមពិភពលោកនៅទីសនកាកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កសហរដ្ឋអាមេរិកនៅថ្ងៃពុធទី9ខែសីហាឆ្នាំ2017ឆ្នាំនេះជាឆ្នាំពិសេសត្រូវចំខួប10ឆ្នាំនៃការអនុម័តសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិជនជាតិដើមដែលអង្គការសហប្រជាជាតិបានអនុម័តកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007លោករីគីត្រឹងមកពីទីក្រុងភីឡាដែលហ្វៀជាសមាជិកនៃក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមក៏បានចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំនេះផងដែរលោកបានពិភាក្សាគ្នាជាមួយនឹងក្រុមយុវជនជនជាតិដើមនានាមកពីតំបន់ផ្សេងផ្សេងពិភពលោកដើម្បីបង្ហាញឲ្យពួកគេបានស្គាល់ខ្មែរកម្ពុជាក្រមជានរណាពិធីរំលឹកខួបនេះអង្គប្រជុំបានផ្ដោតទៅលើចំណុចសំខាន់សំខាន់ដូចជាកិច្ចអន្តរាគមន៍អំពីមន្ត្រីអង្គការសហប្រជាជាតិនិងប្រធានវេទិកាចន្ទ្រៃនៃអង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមកិច្ចពិភាក្សាជាក្រុមផ្ដោតលើចំណុចជោគជ័យនិងឧបសគ្គដែលកំពុងតែប្រឈមលើការអនុវត្តជាក់ស្ដែងលើសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើម UNTRIP ក្នុងរយៈពេល10ឆ្នាំមុខនេះកិច្ចប្រជុំនេះបានមានការចូលរួមពីសំណាក់រដ្ឋាភិបាលនិងអ្នកជំនាញជនជាតិដើមមកពីតំបន់ផ្សេងៗគ្នានៅជុំវិញពិភពលោកយោងតាមសេចក្តីសម្រេចលេខ 49/214 ថ្ងៃទី23ខែធ្នូឆ្នាំ1994មហាសន្និបាតអង្គការសហប្រជាជាតិបានសម្រេចថានៅថ្ងៃទី9ខែសីហាជារៀងរាល់ឆ្នាំគេនឹងប្រារព្ធទិវាជនជាតិដើមអន្តរជាតិនៅជុំវិញពិភពលោកជាថ្ងៃកត់សម្គាល់កិច្ចប្រជុំដំបូងរបស់ក្រុមប្រតិបត្តិការរបស់អង្គការសហប្រជាជាតិស្ដីពីប្រជាជនជនជាតិដើមនៅឆ្នាំ1982នៅក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីជនជាតិដើមនិងជាអតីតអធិបតីនៃវេទិកាអចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII លោកស្រី Victoria បានមានប្រសាសន៍ប្រាប់អ្នកកាសែតអង់គ្លេស The Guardian ថាជនជាតិដើមគឺជាអាណាព្យាបាលដ៏ល្អបំផុតនៃជីវៈចម្រុះរបស់ពិភពលោកលោកស្រីបន្តថាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់ជនជាតិដើមមួយដែលអង្គការសហប្រជាជាតិបានអនុម័តសេចក្តីប្រកាសស្តីពីសិទ្ធិជនជាតិដើមកាលពី10ឆ្នាំមុនទោះជាយ៉ាងនេះក្តីលោកស្រីថាក្រុមជនជាតិដើមនៅតែរដ្ឋាភិបាលអាណានិគមធ្វើទុកបុកម្នេញនិងចាប់ដាក់គុកនៅលើទឹកដីរបស់ខ្លួនជាបន្តបន្ទាប់យោងតាមThe Guardian សប្តាហ៍ជនជាតិដើមនៅជុំវិញពិភពលោកមានប្រមាណ370លានអ្នកក្នុង90ប្រទេសនិងមានភាសាប្រមាណ7000ភាសាយោងតាមឯកសារប្រវត្តិសាស្ត្រខ្មែរកម្ពុជាក្រោមជាជនជាតិដើមនៃដែនដីកម្ពុជាក្រោមសប្តាហ៍រដ្ឋាភិបាលអាណានិគមយួនបានបដិសេធឋានៈជនជាតិដើមរបស់ខ្មែរក្រោមដែលគេចាត់ទុកថាខ្មែរក្រោមជាជនជាតិភាគតិចនៅក្នុងប្រទេសវៀតណាមតាក់ទងនឹងទិវាជនជាតិដើមអន្តរជាតិនេះដែរលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រមប្រចាំប្រទេសកម្ពុជានៅថ្ងៃទី9ខែសីហាសប្តាហ៍នេះក៏បានប្រារព្ធទិវានេះផងដែរ
ពិធីនេះធ្វើនៅទីក្រុងភ្នំពេញដោយមានការនិមន្តនិងអញ្ជើញចូលរួមពីសំណាក់តំណាងសមាគមប្រសង់និងពលរដ្ឋខ្មែរក្រមជាង100អង្គនិងអ្នកប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំនៅព្រះរាជាណាចក្រកម្ពុជាលោកតាំងសារៈក៏បានឡើងធ្វើបទបង្ហាញអំពីប្រវត្តិសាស្ត្រខ្មែរក្រមដែលត្រូវបានចាត់ទុកថាជាជនជាតិដើមតម្លៃរបស់អង្គការសហប្រជាជាតិគឺជនជាតិណាមួយដែលជាម្ចាស់ដើមនៃទឹកដីនោះគឺជនជាតិនោះគឺគេហៅជនជាតិដើមពីបរិង្គគេហៅ indigenous អញ្ចឹងហើយបាទហើយវៀតណាមគេហៅយ៉ាងបាំងឌៀបាទក៏ប៉ុន្តែដូចនេះគឺខ្មែរកម្ពុជាក្រមគឺជាក្រិតក្រមគេហៅថាបើជាសត្យានុវត្តគឺជាជនជាតិដើមនៅក្នុងដែនដីវៀតណាមភាគខាងត្បូងបច្ចុប្បន្ននេះគឺដែនដីកម្ពុជាក្រមពីព្រោះថាទឹកដីកម្ពុជាក្រមពីមុនគឺជាទឹកដីមួយផ្នែកនៃប្រទេសកម្ពុជាបច្ចុប្បន្ននេះលោកសឹងជុំជួនប្រធានលេខាធិការដ្ឋាននឹងជានាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍបានឡើងធ្វើបទបង្ហាញអំពីការអភិរក្សវប្បធម៌ប្រពៃណីទំនៀមទម្លាប់ព្រះពុទ្ធសាសនាខ្មែរនៅដែនដីកម្ពុជាក្រមនិងបទបង្ហាញផ្សេងៗទៀតពាក់ព័ន្ធនឹងសិទ្ធិជនជាតិដើមលោកបានបញ្ជាក់ថាខ្មែរកម្ពុជាក្រមជាជនជាតិដើមនៃដែនដីកម្ពុជាក្រមយើងនៅខេត្តប្រាសាទយើងមានវត្តដែលមានវ័យចំណាស់ជាងគេគឺនៅក្នុងគ្រឹះស្ក្រាច់373ឆ្នាំ373ដែលកសាងគឺវត្តកំពួងយើងធ្លាប់ឮនៅប្រាសាទស្គាល់វត្តកំពួងហើយមានវត្តកោះហៅកោះកែវសេរីវត្តកោះកែវសេរីវត្តកោះយើងវត្តកោះបាទមានវត្តតម្រងឯកមានវត្តកំពង់វិជាដើមត្រឹមមានវ័យចំណាស់ហើយយើងបានប្រាសាទលោកបដលបច្ចុប្បន្នថាអភិរក្សតែយើងបានធ្វើការអភិរក្សមកដល់បច្ចុប្បន្នវត្តអរិយពុទ្ធសាសនារបស់យើងនៅរហូតដល់បច្ចុប្បន្នស្ថិតស្ថេរទៅបាទនេះហេតុនេះបានយើងថាវត្តបុរាណស្រីនេះមានអាយុកាលកើតក្នុងឆ្នាំ373ព្រោះយើងមានទឹកតាំងផងតាមរបស់យើងណាបាទយើងមានវិញ្ញាណចាស់យើងមានសិលាចារឹកណាយើងមានសិលាចារឹកបែលសង្កលទុកថាវត្តបុរាណស្រីដែលមានវិញ្ញាណជាងគេលោកបកបច្ចុប្បន្នយើងដល់វត្តគូរាំងសីនេះយើងឃើញនៅក្នុងគ្នាដាក់ថាកសាងនៅក្នុងឆ្នាំ1000ឆ្នាំ373ដែរ